បាទអរគុណច្រើនមែនតើបាទចូលមកដល់ព័ត៌មានរបស់ខ្ញុំបាទវិញម្ដងបាទពាក់ព័ន្ធជាមួយនឹងបាទវត្តហាត់បាទខេត្តតកែវរបស់យើងបាទគឺពតចាប់បាទខកខ្លួនស្ត្រីម្នាក់បាទរួមជាមួយនឹងគ្រឿងញៀនបាទជាងកន្លះគីឡូក្រាមបាទខណៈដែលប្តីរបស់គាត់នោះបានរត់បាត់ពេលកងកម្លាំងនោះកំពុងតែធ្វើការបាទឡោមព័ទ្ធផងដែរបាទបាទអញ្ចឹងគឺចំពោះហេតុការណ៍នេះគឺពាក់ព័ន្ធជាមួយនឹងករណីគ្រឿងញៀនបាទដែលយើងមិនដឹងថាជុំវិញនឹងករណីនេះមានការស៊ើបអង្កេតឬចាត់ការតាមវិធីសាស្ត្រណាទេទើបឈានទៅដល់ការបាឡោមព័ទ្ធដើម្បីស្វែងរកចាប់ខ្លួនបាទជនសង្ស័យដែលមានការជួញដូរនៅគ្រឿងញៀននេះផងដែរបាទអញ្ចឹងស្ត្រីម្នាក់ដែលជាជនសង្ស័យត្រូវបានចាប់ខ្លួនបាទដកហូតបានវត្ថុតាងគ្រឿងញៀនជាងកន្លះគីឡូក្រាមបាទនៅក្នុងប្រតិបត្តិការនេះបានធ្វើឡើងបាទកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2020យើងនេះបាទនៅក្នុងភូមិស្មោងបាទឃុំស្មោងស្រុកត្រាំងខេត្តតាកែវបាទអញ្ចឹងគឺថាជនសង្ស័យដែលជាស្ត្រីខាងលើបាទមានឈ្មោះថាបាទប៉ាលថាវបាទភេទស្រីអាយុ23ឆ្នាំបាទរស់នៅភូមិបាទឃុំកើតហេតុខាងលើបាទព្រមទាំងដកហូតបាននៅម្សៅក្រាមសថ្លាចំនួន14កញ្ចប់បាទមានទម្ងន់ប្រមាណជាបាទ501ក្រាមបាទអញ្ចឹងកន្លះគីឡូបាទស្មើនឹងកន្លះគីឡូក្រាមបាទមានជញ្ជីង2បាទទូរស័ព្ទដៃ1គ្រឿងថែមទាំងបាទបាទទូរស័ព្ទដៃ1គ្រឿងថែមទៀតបាទអញ្ចឹងគឺបើតាមចម្លើយសារភាពបាទរបស់ស្ត្រីខាងលើដែលជាជនសង្ស័យហ្នឹងគឺត្រូវបានបញ្ជាក់ថាបាទថ្នាំញៀននេះគឺជារបស់ប្តីរបស់នាងបាទដែលមានឈ្មោះមេងសេងហុយបាទដែលបានរត់គេចខ្លួនបាត់បាទបន្ទាប់ពីបាទក្រមបាទសមត្ថកិច្ចបានចូលមកដល់នៅក្នុងផ្ទះបាទអញ្ចឹងគឺបច្ចុប្បន្នបាទជនសង្ស័យរួមទាំងវត្ថុតាងត្រូវបានបញ្ជូនទៅកាន់បាទបញ្ជាការដ្ឋានមូលដ្ឋានកងរាជអាវុធហត្ថបាទខេត្តតកៅដើម្បីធ្វើសំណុំរឿងនិងបញ្ជូនបាទទៅកាន់តុលាការខេត្តដើម្បីដោះស្រាយទៅតាមនីតិវិធីច្បាប់តែម្ដងបាទអញ្ចឹងគឺពាក់ព័ន្ធជាមួយនឹងគ្រឿងញៀនបាទដែលជាការជួញដូររបស់ប្តីរបស់គាត់បាទបាទតែយើងមិនដឹងថាមានការចូលរួមអត់ទេបាទពីស្ត្រីខាងលើដែលយើងបានចាប់ខកខ្លួនបាននេះបាទស្ថិតនៅក្នុងការសាកសួរនៅឡើយហើយគ្រឿងញៀនដែលដកហូតបានហ្នឹងបើតាមសេចក្តីបញ្ជាក់បាទពីស្ត្រីខាងលើគឺថាជារបស់ប្តីគាត់ទេបាទបាទចឹងគឺថាប្រហែលជាគាត់ក៏ដឹងដែរបាទប្តីជួញដូរគ្រឿងញៀនហ្នឹងមិនដែលប្រពន្ធគាត់ដឹងទេតែអញ្ចឹងគឺប្រហែលជាមាននការបាត់បង់លាក់បាំងហើយហើយចាំមើលបន្តទៀតជាមួយនឹងនីតិវិធីរបស់បាទតុលាការរបស់យើងដើម្បីធ្វើការសាកសួរស្វែងរកចាប់ខ្លួនបាទជនសង្ស័យដែលមានឈ្មោះដែលជាប្តីគាត់នោះមានឈ្មោះមេងសេងហុយបាទជាគឺសម្រាប់បាទចំណាត់ការបាទរបស់កងកម្លាំងសមត្ថកិច្ចរបស់យើងគឺនៅតែបន្តជាមួយនឹងការស្វែងរកចាប់ខ្លួនបន្តទៀតផងដែរបាទអញ្ចឹងគឺថាពីរអ្នកប្តីប្រពន្ធតែម្ដងបាទបាទប្តីនឹងគឺរត់បាត់ហើយបាទហើយប្តីនឹងគឺដឹងសភាពការមុនរត់បាត់សមោអញ្ចឹងខកខ្លួនបានតែស្ត្រីដែលជាប្រពន្ធទេបាទហើយគ្រឿងញៀននឹងគឺច្រើនមែនតើបាទច្រើនហើយយើងក៏ចូលរួមអបអរសាទរដែរជាការកិតខំប្រឹងប្រែងរបស់សមាជិកយើងខាងក្រៅណាបាទខាងក្រៅខាងអាវុធហត្ថបាទគឺកិតខំប្រឹងប្រែងក្នុងការបង្ក្រាបតុបស្កាត់បានជាមុនណាព្រោះថាកលាស់កលោហ្នឹងបើយើងយកទៅញែកក្នុងការលក់ហ្នឹងគឺសម្រាប់អ្នកប្រើប្រាស់គឺប៉ះពាល់ច្រើនមែនទេច្រើនបាទបាទច្រើនអញ្ចឹងគាត់ថាបន្តិចហ្នឹងគឺប្រើបានប្រមាណអ្នកឯងអញ្ចឹងចំនួនកលាស់កលោទៀតមិនដឹងថាប៉ះពាល់ប្រមាណ100អ្នកទេបាទហើយនេះគឺដែរបានសម្បត្តិយើងធ្វើការបង្ក្រាបតាន់ពេលវេលាណាហើយដកហូតបានហើយសម្រាប់ប្តីវិញគឺសង្ឃឹមថានឹងមានការខាត់ខ្លួនបាទមកវិញក្នុងពេលឆាប់នេះដើម្បីធ្វើយ៉ាងណាក៏យើងបញ្ឈប់សកម្មភាពគាត់បាទបាទកុំឲ្យមានការចាយចាយជាបន្តទៀតផងដែរព្រោះថាបច្ចុប្បន្នគឺប្រមុខរដ្ឋាភិបាលកម្ពុជាយើងគឺកំពុងតែបាទមានធានាការក្នុងការលុបបំបាត់ឲ្យអស់តពន់ជាមួយនឹងបញ្ហាគ្រឿងញៀននេះផងដែរបាទ